ចាក់គេឯងជុំជុំមកទៅ អញស្រឡាញ់ម៉ូតហ្នឹងម៉ូតហ្នឹងល្បីហ៎ បីតែឯង ឈប់សិនថាឈប់សិន ម្ចាស់គេខ្ញុំជុំឲ្យមក អើយមកប្រឡងមកប្រឡង ចង់ផ្លេច អូចង់សរសើរទេ វា10000 មើលនោះមកដាក់អីវ៉ាន់មកយកម៉ូតូថ្មីរបស់វាមកលឿនមកឲ្យឡាតិចមក ចាក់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 កចាក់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 កចាក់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 កចាក់ចាក់សម្រាប់កាប់សម្រាប់ហឺ អឺមិនវា អានឹងបញ្ញាឬក៏វាប្រមើប្រគ្រប់លេងខ្ញុំក្លុកមែនក្លុកទីក្រុងក្លុកណាបានក្លុកប៉ះខ្ញុំអត់មួយស្លុកឲ្យទៅមុនអ្នកដែលឈឺគ្រោះនៅកធំវ៉ាស៊ុនខ្ញុំរកមិនប្រយោជើងគ្រីខ្ញុំទៅធានាព្រោះ ឲ្យវាឈួតតែឯងទៅឈួតតែរបស់វាបាន ចោលមែនណាមកធ្វើស្អីហ្នឹង អត់ទេខ្ញុំមិនចោលទេខ្ញុំជាមិនសិនជាង អីជាមិនសិនចាក់តែមិនសិនចាក់ខ្ញុំគ្មានខូចផងណា បាទខ្ញុំមកធ្វើម៉ូតូបាទមកធ្វើម៉ូតូតាជាងម៉ូតូ ហើយមកធ្វើម៉ូតូស្អីទៀតហីម៉ូតូគេតុងបងលុះបានថងម៉ូតូទាំងបកចេញផងណា បាទហ្នឹងហើយធ្វើឲ្យទៅជាង តែជាត្រូវស្អីវាក្តៅហើយចោលហ្មងនេះចោលច្បាស់ហា អត់ទេបងចោលណាមកក្រក់ចឹងហ៎ តែចោលវាមកអាក្រក់មានអាណាមកស្អាតទេហើយអវ៉ាន់ខ្ញុំយកទៅណាហាស្ពីដល់ពីខ្លួនហ្នឹង ខ្ញុំអ្នកប៊ុំប៊ុំប៊ុំលូប៊ុំអញបើរើឲ្យបានចេញមិនប៊ុំចេញ ហើយបងអញស្អីយកអវ៉ាន់ខ្ញុំទៅនេះ បាទបើអត់រើចេញប៊ុំអត់ចេញអាចច្រើនពេក អាប្តីចោលចុះមកលួយអត់ទឹកចោលអីអាប្តីចោលចូលផ្ទះអត់ចេះមើលនៅដេកទៅហ្នឹងឯង មានរឿងអីមែន នោះចោលចូលផ្ទះ ចោលមែនពីណាចោលមែន អត់ទេបងពួកខ្ញុំមិនមែនចោលណា អូយធូរទ្រុងតិចគេមិនចោលណា អត់ចោលទៀតយកអវ៉ាន់យើងឡើងពេញហ្នឹងអត់ចោលទៀត មានយកបានយកបានមែន អត់ទេបងខ្ញុំរើអវ៉ាន់ឲ្យ អូយគេបានឲ្យសោះហ្នឹងឯង បាទ ទៅណាវិញទៅណាវិញ ខ្ញុំមកលេងបងឯងខ្ញុំឃើញតែបងឯងមើលទៅវាស្ដាប់ពេកខ្ញុំរើឲ្យបានឲ្យបងទៅ អូយគ្នាប្រហែលជាមកពីខេត្តទៅគេមកលេងសោះអូបកែបកាន់ដែរបានបាយបានទឹកអីហូបដែរនោះ នៅបង បាយរៀបទឹកឲ្យបងប្អូនចាំហូបបាយហ្នឹងហ្នឹងហើយ អត់អីទេបងអត់អីទេបងអត់អីទេខ្ញុំប្រញាប់ដែរបង មកលេងអីមកផ្លែតយ៉ាង អអត់អីទេបងអរគុណបងណា ខ្ញុំអីទេអីទេផ្ទះបុកបាយច្រើនណាស់ អត់ទេ អញថាគ្រួសារឈួតទាំងពីរដល់តែទាំងប៉ុន អញថាគ្រប់ទឹកទាំងពីរមកទៀតតែប្តីហ្នឹងអត់បើនៅទៀតប្រយ័ត្ន បាទ អត់ទេបងខ្ញុំថាបើនៅទៀតខ្លាចរំខានបងឯង ខាងឯងអង្គអបាយចឹងណា បាទ ទៅចុះទៅចុះ បាទខ្ញុំទៅណាបងណា បាទបាទបាទ បាយខ្ញុំទៅដែរ មកទៅប៉ុណ្ណានោះ បាទ ទៅឯង ក៏បងឯង អីយកទៅណាយកទៅណា លៀងទៅលៀង លៀងបងលៀង លៀងហ៎ បាទ អឲ្យលុយបង ឲ្យលុយទៀត ឲ្យលុយគ្នាទៅលៀងគ្នាគ្មានលុយមកទេណាមកយកលុយ បាទទៅអ៊ុយ ចិត្តអបងសុំមើលបង ណែ5000 លៀងម៉ូតូមួយ5000ឲ្យលៀងឲ្យបង អេបងមកប៉ះ ទេម៉ូតូអញថ្មីទេទំទិញទេទៅលៀងស្អីអោមកមកយកតុកវិញបាច់លៀងបាច់លៀងតបងទំទិញក៏បានជីផង អត់អេបងអត់ទេបាន អត់លៀងក៏បានដែរ មកចុះមកចុះ បាទបង ហើយចាស្បែកនៅណាបាច់មកបងទេហៅប៉ូលីស តែហៅប៉ូលីសទៅអីបងខ្ញុំអត់ខកអីផង ហៅប៉ូលីសឲ្យអូនឯងទៅស្រុកវិញ បងមិនទេបងអើយខ្ញុំស្គាល់ផ្លូវទៅស្រុកតាបង ខ្ញុំអាឡែស៊ីមួយប៉ូលីសបង អេកន្លងវិញផ្ទះលេងអីអត់ដឹងអីណាណីផ្ទះនៅណាណីបងហៅប៉ូលីសមកសំណប់ អូយមានអីក្រៅពីប៉ូលីសអត់ មានតែប៉ូលីសហ្នឹងមានសមត្ថកិច្ចហ្នឹងឯងដែលគេដឹងអត្តសញ្ញាណយើងហ្នឹង អូយខ្ញុំដឹងខ្លួនឯងទេតបងខ្ញុំមិនមែនមនុស្សឈួតណាមិនបាច់ហៅប៉ូលីសទេបង អត់ចុះអាណៃស្អីគេវិញចុះ ខ្ញុំប្រាប់គេតាមត្រង់ បងពួកខ្ញុំចោល ខ្ញុំចោលបង ចោលចោលហើយ អញសង្ស័យដែរថានេះគឺមិនស្រួលទេប៉ុន្តែអញធ្វើចិត្តតែអាណិតអូ បងបាច់ហៅប៉ូលីសទេបងខ្ញុំចូលផ្លូវទៅទេវិញទេបងខ្ញុំសុំនឹងរឿខ្លួនទេបង អូនមិនបានមកធ្វើចោលចឹង អេបាយខាងអេបងអញមកអញស្គម បងខ្ញុំសុំទេតប៉ាតិចបង អូ លប៉ាទៅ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 ប៉ាតែគេបងខ្ញុំប៉ាប៉ាគេប៉ាបងខ្ញុំប៉ាប៉ាយកកាត់5ដុល្លារប៉ា ហើយចោលដាច់បាយមួយទូរស័ព្ទឡើងសារទំនើបអញមកវាដាច់បាយមកបាពោះបាពោះជាងអញទៀតណែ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 ប្រាប់បងហើយយប់ឬក៏បន្លំសើចហើយកុំនាំអញសើចហើយចោលអញ ខ្ញុំបងមកទាំងនេះខ្ញុំញៀ អើឲ្យដឹងសើចឲ្យដឹងយំណែហើយយំស្អីដែរ? ហ៎ឥឡូវស្ដាប់បងណា បាទ អើចាប់ពីថ្ងៃនេះទៅកុំធ្វើចោលទៀតណានេះសំណាងហើយបានអុកញ៉ាចិត្តធរដូចបង បាទបង តែវិញចេញរួចទេគេបាច់ដៃងាប់កន្លែងហ្នឹងអើកុំរៀនមានដៃមានជើងអញ្ចឹងអញប្រាប់ថាកុំសោត ខ្ញុំបាត់សោះទេបងខ្ញុំយំ អើហើយហើយមិនបានមកលួចម៉ូតូបងអញ្ចឹងហ៎ហើយដៃជើងលុយអញទៅធ្វើសំណងក៏មួយថ្ងៃបាន4 10រៀលហើយនេះ ខ្ញុំចង់បានម៉ូតូវិញយកទៅស្រុកយកទៅអួតម៉ែខ្ញុំបងខ្ញុំទៅខ្ញុំអត់មានលុយទិញទៅខ្ញុំក៏លួចហ្មងទៅបង ព្រោះឯងលួចអារបស់គេនឹងទ្របគេនឹងហើយយកទៅអួតគេហើយសញ្ញៃគេហើយគិតថាវាល្អមែនហើយគិតថាខ្លួនឯងនឹងអស់ចាមែន ល្អបងព្រោះអីបងដេកលួចស្រួលហើយលួចទៅស្រួលដែរ អើស្រួលប៉ុន្តែគេតន់វាក្រែលហើយយល់ហើយ បាទបង ណែត្រឹមម៉ូតូមួយសោះហើយចាំបាច់ទៅលួចគេដែរអើ អត់ធ្វើមិនទៅបង រឿងឡើងក្រាក់ក្រាក់រឿងដាំងដាំងយ៉ាមានធំជាងអញផង ធ្វើការងារ office បានអត់ចុះបង ថ្ងៃ office ក៏ដោយធ្វើការងារអីក៏ដោយប្រាក់ខែតែ100ជាងនេះ150ហ្នឹងបងលក់បានហើយម៉ូតូមួយសោះហ្នឹងអត់យល់ទេ ម៉ូតូដូចបងសេរីថ្មីចឹងបងលក់បានទេបង បងលក់បានណាស៊ីផុយ បងលក់នៅណាបង អូយនៅហាងលក់ម៉ូតូនោះហាងហ្នឹងគេលក់ផងគេបងលក់ផង នៅណាបងជួយ លៀប ហាងម៉ូតូមហាលៀប អើ អូលឺល្បីគេថាបងលក់ស្រួល ហ្នឹងហើយអូកាត់ឃើញអាយដល់បានរងក៏ម៉ូត ហ្នឹងបង មិនមុខនេះពីណានេះអាណាត់ បាទ ចេញនេះចេញដំបងនេះ បាទដបងបង អើ fail បណ្ដោយ បងបងចូលមកម៉ូតូម្នាក់មួយអីមក អឺអុយគេដាក់លក់ម៉ូតូហាវភ្ញៀវដូចគេលក់ត្រីនៅផ្សារហ្នឹង មកម៉ូតូសិនណាបង ហ៎ មកម៉ូតូសិនណា មើលសិនណាតែមើលអ្នកលក់បានអត់ចា បានមើលអ្នកលក់ឲ្យទិញម៉ូតូផង អុយហីជង្គង់កាត់ឯគេហ្នឹងបានស្នាមញ៉ា គួយមក ឃើញមែន ចា ខ្ញុំឃើញគេរូបភាពគេបោះតង់គេបោះតង់ទៅគេឃើញស្រីជាប់មកកន្លែងជង្គង់ហ្នឹងគេថាគេធ្វើអីផ្ដេសផ្ដាស់ អត់ទេមានណាខ្ញុំអង្គុយមិញនេះងើបមិនលក់ហ៎ អូ មានប្តីនៅ នៅ អូអត់អីទេចឹងហ៎ហើយម៉ូតូហ្នឹងគេមានបងលក់អត់ចា មានបងបើធ្វើការចាប់ពីប្រាក់ខែ150ឡើងទៅគឺបងបានឯង មែន ចា ហើយចុះបើសិនជាអត់មានលុយចង់កាត់កងតាមរបៀបអីផ្សេងបានទេ កាត់កង់របៀបម៉េច របៀបថាដោះដូរចឹងណាបើសិនជាអូនឯងអត់មានសង្សារមានប្តីចឹងអាចយកពួកបងកំដរអីចឹងទៅបងអាចនេះបានដែរ ធ្វើចឹងមិនកាន់បងខ្ញុំបុគ្គលិកគេដែរហ្នឹង តែមិន AI ធ្វើការឲ្យមកកណូនោះ បានណាណា ហ្នឹងហើយប៉ុន្តែគេអត់មានលេងតែទេ ឥឡូវទិញម៉ូតូមក បាទ ទិញម៉ូតូហ្នឹង ទិញតើ AI ធ្វើបានគ្រប់យ៉ាងណោះ មើលម៉ូតូបងមើលម៉ូតូ មើលម៉ូតូហ៎ បានតែអត់មានលុយទិញ បងលក់បានដល់ហ្មងចាប់ប្រាក់ខែ150បងបានហើយយកម៉ូតូជិះស្អែកហ្មង អូនឯងចង់បានម៉ូតូយកទៅជិះប៉ុន្តែអូនឯងអត់ទាន់មានលុយគ្រប់គ្រាន់មែនអត់ មែនហ្នឹងចឹងធ្វើម៉េចឪ មានអីបបាឪមកហាងម៉ូតូមហាលៀបបងលក់ស្រួលហ្មង ណាហាងយើងមាន promotion ច្រើនណាអូន អូមាន promotion អីគេខ្លះដែរបង លុយទូរស័ព្ទដៃធុងបាសទូទឹកកកណាំងដាំបាយចង្ក្រានអង្សាខានណាអូនមានសន្លឹកឆ្នោតសងសំណាងបាច់ឈ្នះរង្វាន់ម៉ូតូនិងទឹកប្រាក់ជាច្រើនទៀតឯណោះ វ៉ាវអចាមែនទេហាងម៉ូតូមហាលៀបបងប្អូនយើងបាទបងប្អូនមានប្រាក់ខែចាប់ពីមួយខែ150ឡើងទៅក៏បងប្អូនអាចមានម៉ូតូជិះយកទៅធ្វើការយកទៅចិត្តទៅឆ្ងាយបានដែរត្រត់បង ត្រូវ បាទបងប្អូនគាត់ធ្វើការងាររោងចក្រ ហ្នឹងហើយអូននិយាយទៅបងចង់បន្ថែមពីលើអូនតិចនិយាយទៅការងាររោងចក្រហ្នឹងមានន័យថាគាត់ពិសេសគាត់មានការការងារមានចុងសន្លឹកបើកប្រាក់ខែហើយមួយទៀតគាត់បើកលុយតាមធនាគារដែលចំណាយពេលត្រឹមតែ5នាទីប៉ុណ្ណោះដើម្បីមកដាក់ឯកសាររយៈពេល1ម៉ោងដកម៉ូតូបានជិះតែម្ដង អូចឹងងាយងាយហ្មងបង ចានិយាយទៅអត់ចាំបាច់លុយចូលរួមអត់ចាំបាច់ប្រាក់កហើយមិនចាំបាច់មានអ្នកតំណែងទេអាចមករំលោះសុទ្ធ100%ហើយជាមួយនឹងអត្រាការប្រាក់វិញ1%តែប៉ុណ្ណោះ ហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់ចង់ដឹងព័ត៌មានកាន់តែច្បាស់បន្ថែមទៀតបងប្អូនអាចធ្វើការតាក់ទងបានតាម page និងលេខទូរស័ព្ទនៅខាងក្រោម។